បាទសូមគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាពិសេសប្រិយមិត្តរបស់សារព័ត៌មានអេឡិចត្រូនិក Business 9សារព័ត៌មានអេឡិចត្រូនិក Business 9នៅថ្ងៃនេះនាំជូនលោកអ្នកនៅកម្មវិធីមួយសំខាន់មួយទៀតហើយគឺស្ដីអំពីអាជីវកម្មមួយដែលប្រើប្រាស់ចិត្តសាស្ត្រនៅក្នុងការគ្រប់គ្រងអាជីវកម្មថាតើការគ្រប់គ្រងអាជីវកម្មដោយប្រើចិត្តសាស្ត្រមានសារៈសំខាន់ប៉ុណ្ណាហើយឬក៏ជាធម្មតាយើងដឹងថាការគ្រប់គ្រងអាជីវកម្មអ្នកខ្លះមិនបានគិតពីចិត្តសាស្ត្រទេគិតតែពីការគ្រប់គ្រងធនធានមនុស្សគិតតែពីការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុប៉ុន្តែតាមការសិក្សាស្រាវជ្រាវបានបញ្ជាក់ថាបញ្ហាចិត្តសាស្ត្រគឺជារឿងមួយសំខាន់ដែលធ្វើឲ្យអាជីវកម្មមួយជោគជ័យបានអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងមានវាគ្មិនរបស់យើងចំនួន2រូបគឺទី1លោកកឹមអឿនដែលជាស្ថាបនិកនិងជានាយកគ្រប់គ្រងនៃ HOME-DUCATION ហើយទី2អ្នកជំនាញរបស់យើងគឺលោកសៀងលៀបដែលជាអ្នកជំនាញចិត្តសាស្ត្រនៃអង្គការចិត្តសង្គមអន្តរវប្បធម៌ឬហៅជាភាសាអង់គ្លេសថា TPO បាទសូមជំរាបសួរលោកទាំងពីរបាទអរគុណមែនទែនដែលបានចូលរួមនៅក្នុងកម្មវិធីរបស់ Business 9យើងនាពេលនេះឃើញតាមការផ្សព្វផ្សាយរបស់ Home Education មែនទែនទៅគឺបានបាក់សាចលើបណ្ដាញសង្គមនិងនៅក្នុងអារម្មណ៍របស់អ្នកធ្វើអាជីវកម្មជាច្រើនហើយថានៅថ្ងៃទី1ខែ9ខាងមុខនេះនឹងបើកវគ្គមួយទៀតគឺស្ដីអំពីចិត្តសាស្ត្រនៃការគ្រប់គ្រងអាជីវកម្មអញ្ចឹងបានជាតកចិត្ត Business 9មកចង់សម្ភាសប៉ុន្តែមុននឹងចូលទៅដល់សំណួរសំខាន់សំខាន់ខ្ញុំចង់បានប្រសាសន៍ពីលោកសិង្ហលៀបដែលជាអ្នកជំនាញចិត្តសាស្ត្រថាតើហេតុអីបានជាចិត្តសាស្ត្រហ្នឹងសំខាន់នៅក្នុងអាជីវកម្មដែរបាទសូមអរគុណបើយើងនិយាយអំពីចិត្តសាស្ត្រមនុស្សយើងវាមានផ្លូវកាយនិងផ្លូវចិត្តបាទបើយើងនិយាយពីផ្លូវចិត្តវាគឺជាក្បាលម៉ាស៊ីនសម្រាប់ផ្លូវកាយអញ្ចឹងកាលណាយើងនិយាយតាក់ទងទៅនឹងអាជីវកម្មវិញធម្មតាអាជីវកម្មមានន័យថាយើងលក់តាក់ទងទៅនឹងការលក់មានថាអាចលក់ជាផលិតផលឬមួយក៏អាចលក់ជាសេវាហើយកាលណាយើងនិយាយអំពីកាលណាចង់ឲ្យគេទិញមានន័យថាយើងត្រូវការយល់ដឹងពីចិត្តសាស្ត្ររបស់អ្នកទិញអញ្ចឹងកន្លែងនេះហើយដែលមានសារៈសំខាន់ហើយនៅក្នុងនឹងដែរតាក់ទងទៅក្នុងអាជីវកម្មដែរក៏តាក់ទងទៅនឹងចិត្តសាស្ត្រក្នុងការគ្រប់គ្រងដែរអញ្ចឹងក៏វាជារួមចំណែកមួយទៀតកាលណាយើងមានចិត្តសាស្ត្រក្នុងការគ្រប់គ្រងវាធ្វើឲ្យផលិតភាពនៃការងារនឹងកាន់តែចំណេញថែមបាទអរគុណមុននឹងឈានទៅដល់សំណួរលោកកឹមអឿនខ្ញុំអាចសុំសួរលោកសិង្ហលៀបបន្ថែមមានពាក្យ2ដែលខ្ញុំមើលឃើញនៅក្នុងការផ្សព្វផ្សាយរបស់ Home Education ការដឹកនាំអាជីវកម្មស្រាច់តែចិត្តបើសិនបើពាក្យសាមញ្ញគឺថាការដឹកនាំអាជីវកម្មដែលតាមក្បាលវល់ចិត្តខ្លួនឯងហើយទី2គឺការប្រើប្រាស់ចិត្តសាស្ត្រនៅក្នុងការគ្រប់គ្រងអាជីវកម្មដើម្បីឲ្យជោគជ័យចំណុចហ្នឹងលោកអាចបញ្ជាក់លម្អិតបន្ថែមតាក់ទងទៅនឹងការពេលដែលយើងយល់ពីមនុស្សយល់ពីអ្នកទិញវាជារឿងមួយសំខាន់ដែលយើងអាចមានយុទ្ធសាស្ត្រដើម្បីធ្វើឲ្យគេត្រូវការផលិតផលឬមួយក៏ត្រូវការសេវារបស់យើងកាន់តែច្រើននៅពេលដែលយើងធ្វើអីមួយដោយខ្វះចិត្តសាស្ត្រមានន័យថាទ្រលងមូលមានតែធ្វើអីទៅតាមការយល់ឃើញដែលអត់បានស្វែងយល់អំពីតម្រូវការរបស់អ្នកទិញគឺជាបកាមួយខាត់បងពីព្រោះធម្មតានៅក្នុងការលក់មានន័យថាម៉េចគឺយើងត្រូវការស្វែងយល់ពីតម្រូវការរបស់អ្នកទិញហើយនឹងយើងអាចឆ្លើយតបទៅនឹងតម្រូវការរបស់គាត់បើយើងប្រៀបធៀបទៅដូចជាគ្រូពេទ្យអញ្ចឹងមានន័យថាអ្នកទិញគឺជាអ្នកមកត្រូវការដែលយើងត្រូវការធ្វើអីដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់គាត់មុននឹងយើងឆ្លើយតបបានតើតើយើងត្រូវការស្វែងយល់ពីចិត្តសាស្ត្រស្វែងយល់ពីតម្រូវការរបស់អ្នកទិញសិនបាទបាទអូខេអរគុណច្រើនងាកមកកាន់លោកកឹមអឿនវិញម្ដងដែលជាស្ថាបនិក Home Education ហើយលោកកឹមអឿនមែនតែនគឺបទពិសោធន៍ច្រើនមែនតែនតាំងពីនៅអង្គការរបស់ជប៉ុននឹងការដឹកនាំស្ថាប័នអាជីវកម្មជាតិជាច្រើនលោកកឹមអឿនចង់បានប្រសាសន៍របស់លោកវគ្គមុនគឺបាននេះមករួចមកហើយគឺបង្រៀនម្ចាស់អាជីវកម្មនៅក្នុងដើម្បីដោះស្រាយបញ្ហានៅក្នុងពេល COVID ដែល turn ពីបញ្ហាទៅជាឱកាសចុះនៅពេលនេះហេតុអីបានជាបង្កើតវគ្គនេះឡើងតាក់ទងជាមួយនឹងចិត្តសាស្ត្រនៃការគ្រប់គ្រងអាជីវកម្មសូមជួយលោកកឹមអឿនបាទសូមអរគុណហើយសូមអរគុណបងប្អូនសុនសៃសុនមេសាដែលមកពី Business 9 Business 9បាទបាទសូមអរគុណចំពោះឱកាសហើយខ្ញុំគិតថាអ្វីដែលបងប្អូនលើកឡើងហ្នឹងគឺជាចំណុចដែលយើង Home Education បាននាំមកជូនដល់បងប្អូនជាពិសេសនៅក្នុងសម័យ COVID នេះគឺយើងបានដោះស្រាយនៅបញ្ហា
ធំតូចមួយចំនួនដែលបងប្អូនយើងកំពុងតែជួបប្រទះជាពិសេសគឺស្មារតីសហគ្រិនតែម្ដងបាទគឺយើងបានជួយដាស់ស្មារតីរបស់សហគ្រិនដែលគាត់ចូលរៀនម្ចាស់អាជីវកម្មដែលគាត់ចូលរៀននៅ Home Education ហ្នឹងគាត់មានការភាពក្លាហានឡើងគាត់គិតថាសម័យ Covid ក៏ដូចជាសម័យធម្មតាដែរគ្រាន់តែវាតឹងជាងមុនដូច្នេះគឺគាត់មានស្មារតីមួយត្រូវតែប្រយុទ្ធតែម្ដងបាទដូច្នេះវគ្គនេះបានចិត្តនឹងផុតបាត់ទៅហើយប៉ុន្តែយើងនៅឃើញថាកំណប់មួយទៀតដែលជាកំណប់ធំហើយដែលមិនសូវមានអ្នកគាស់យកមកក្នុងការប្រើប្រាស់នោះគឺជាកំណប់ចិត្តសាស្ត្រនឹងឯងបាទដូចលោកគូសៀងលៀបបានលើកខាងដើមថាខ្ញុំបានស្គាល់គាត់ហើយខ្ញុំដឹងថានៅក្នុងគាត់មានកំណប់ដូច្នេះខ្ញុំគិតថានេះគឺជាចំណុចដែលខ្ញុំត្រូវនាំជាកដោមួយដល់បងប្អូនជាពិសេសនៅក្នុងរយៈពេលចូលឆ្នាំជំនួសនេះគឺចង់ឲ្យបងប្អូនពិចារណាទៅវគ្គនេះមួយបាទណែនាំវគ្គពិសេសនេះមួយដើម្បីបងប្អូនអាចថាជាជ្រុងមួយទៀតជាការពិតឲ្យបងប្អូនដឹកនាំអាជីវកម្មកន្លងមកទទួលបានជោគជ័យខ្លះក៏មិនសូវបានជោគជ័យអាចឆ្ងល់ថាមកពីមូលហេតុអីអញ្ចឹងមូលហេតុមួយក្នុងចំណោមមូលហេតុដតីថែមទៀតហ្នឹងគឺរឿងការដែលយើងអត់បានយល់ដឹងពីចិត្តសាស្ត្ររបស់មនុស្សបាទនិយាយទៅមនុស្សយើងកាលណាធ្វើអាជីវកម្មគឺយើងធ្វើជាមួយមនុស្សមនុស្សមានច្រើនមានទាំងខ្លួនឯងផងមានទាំងបុគ្គលិកផងមានទាំងគេហៅថាអតិថិជនផងហើយនឹងមានដៃគូអាជីវកម្មផងហើយនឹងមានអ្នកពាក់ព័ន្ធដទៃទៀតដូច្នេះថាតើយើងទាំងអស់គ្នាបងប្អូនដែលជាម្ចាស់អាជីវកម្មនឹងគាត់អាចយល់ដឹងពីគេហៅថាអ្នកណាអ្នកគ្រប់គ្រងមនុស្សទៅទៀតយើងចង់ដឹងថាពីណាអ្នកគ្រប់គ្រងមនុស្សទៅទៀតហើយយើងមើលទៅគឺចិត្តបាទចិត្តជាអ្នកគ្រប់គ្រងយើងទាំងអស់គ្នាតើយើងទាំងអស់គ្នាស្គាល់ចិត្តប៉ុណ្ណាយើងនៅជាមួយមនុស្សយើងនៅជាមួយចិត្តប៉ុន្តែយើងអត់ស្គាល់វាដូច្នេះខ្ញុំគិតថាការដែលស្គាល់ចិត្តសាស្ត្រនេះគឺសំខាន់ជ្រុងមួយដ៏សំខាន់បាទហើយខ្ញុំនឹងនៅក្នុងខែ9នេះហើយយើងមានសំណាងថាបានលោកគ្រូសៀងលៀបហើយនឹងមានលោកគ្រូគេហៅលោកគ្រូតាម្នាក់ទៀតបាទដែលពេលនេះគាត់បានជើញចូលរួមប៉ុន្តែគឺជាគន្លឹះមួយបាទដែលគាត់អាចយកលោកគ្រូតាគាត់នឹងអាចយកគេហៅថាយកចិត្តបុគ្គលិកបាននៅក្នុងអេស៊ីលីដាដែលជាបងប្អូនស្គាល់ទាំងអស់គ្នាស្ថាប័នណែមានជាពិសេសបងប្អូនដែលគាត់ទំចែងពីសាលាមកជាទូទៅគាត់មានអារម្មណ៍ថាគាត់ជាអ្នកដែលពូកែអ្នកដែលខ្លាំងអញ្ចឹងគាត់អត់អាចទៅធ្វើរឿងអីដែលអត់ល្អអត់សូវមានអត់សូវមានគេហៅមុខមាត់ដូចជាការជូតបន្ទប់ទឹកការធ្វើជាសន្តិសុខហើយនៅអេស៊ីលីនដាគេអាចធ្វើរឿងនឹងបានមានន័យថាឲ្យតែអ្នកដែលចូលរៀនចូលមកធ្វើការនៅអេស៊ីលីនដាហ្នឹងបើបរោះត្រូវតែធ្វើសន្តិសុខហើយបើនារីត្រូវតែធ្វើជាអ្នកសម្អាតសិនដូច្នេះយើងចង់ដឹងថាតើហេតុអ្វីបានជាអេស៊ីលីដាអាចធ្វើរឿងនឹងបានហើយលោកតាគាត់ជាអ្នកជួយក្នុងចំណោមអ្នកដទៃទៀតប៉ុន្តែគាត់ជួយច្រើនផ្នែកខាងហ្នឹងដូច្នេះហើយបានមានលោកគ្រូសៀងលៀបដែលជាអ្នកចិត្តសាស្ត្រហើយនឹងលោកគ្រូតាដែលគាត់គឺជាអ្នកបានអនុវត្តហើយនៅក្នុងក្រុមហ៊ុនមួយដ៏ធំហើយនឹងរូបខ្ញុំដែលជាអ្នកចូលចិត្តស្រាវជ្រាវនិងឆ្លងកាត់នៅបាត់ពិសោធន៍មួយចំនួនបាទបាទអញ្ចឹងនេះគឺជាមូលហេតុដែលខ្ញុំនាំគាស់យកកំណប់នេះបាទជូនបងប្អូនហើយខ្ញុំគាត់ថាវាជាចំណីថ្មីមួយបាទជូនបងប្អូនទាំងអស់គ្នាលោកគមឿនប៉ុន្តែលោកគមឿនឆ្លងកាត់ការដឹកនាំអាជីវកម្មក៏ច្រើនដឹកនាំស្ថាប័នក៏ច្រើនលោកគមឿនអាចមើលថាស្ថាប័នមួយប្រសិនបើអ្នកដឹកនាំមិនចេះផ្នែកយុទ្ធសាស្ត្រយុទ្ធសំទោសមិនចេះចិត្តសាស្ត្រយុទ្ធសាស្ត្របញ្ហា marketing បញ្ហា sales គឺជារឿងម្ដុំដែលសំខាន់ណាស់ហើយប៉ុន្តែការគ្រប់គ្រងបុគ្គលិកពីព្រោះបុគ្គលិកប្រសិនបើមិនអាចឲ្យបុគ្គលិក on the same page បុគ្គលិកមានចិត្តតែមួយដើម្បីស្ថាប័នទេស្ថាប័ននោះនឹងក្លាយទៅជាស្ថាប័នមួយដែលមិនអាចជោគជ័យលឿនបានទេពីព្រោះមានអ្នកទាញឆ្វេងទាញស្ដាំទៅមុខទៅក្រោយអត់មានទិសដៅមួយរួមលោកមើលឃើញថាអាជីវកម្មនៅក្នុងសង្គមភាគច្រើនអាបញ្ហាដែលការខ្វះការយល់ដឹងស្ដីពីចិត្តសាស្ត្រមានកម្រិតណាដែរអរគុណជាសំណួរដែលសំខាន់ហើយខ្ញុំយល់ថាដូចខ្ញុំលើកខាងដើមមិញតិចចឹងថាកាលណាយើងធ្វើការជាមួយមនុស្សហើយយើងអត់ស្គាល់ពីអ្នកណាដែលជាអ្នកគ្រប់គ្រងមនុស្សនឹងទៅទៀតហើយដែលអ្នកគ្រប់គ្រងមនុស្សគឺចិត្តនឹងឯងហើយបើយើងមិនបានសិក្សាពីវាទេគឺយើងមានបញ្ហាជាច្រើនដូច្នេះខ្ញុំឃើញថាបញ្ហាតកតងនឹងរឿងមនុស្សនៅក្នុងស្ថាប័នវាបណ្ដាលមកពីការដែលយើងអត់បានស្
្គាល់ច្បាស់ការសិក្សានៅមានកម្រិតខ្ញុំអាចនិយាយបានអញ្ចឹងអញ្ចឹងហើយបានខ្ញុំឃើញនៅចន្លោះនឹងមួយបាទបើសិននិយាយមើលទៅឃើញប្រហោងកន្លែងម្ដងទៅនឹងមួយអញ្ចឹងហើយបានប្រហោងធំបាទប្រហោងធំគួរសមដែរបាទខ្ញុំយល់ណាស់អញ្ចឹងណាប៉ុន្តែខុសត្រូវមិនសូមអធិស្ឋានបងប្អូនបើណាខ្ញុំពិតជាឃើញប្រហោងកន្លែងហ្នឹងហើយខ្ញុំឃើញប្រឡោះទីគាត់មានអាហ្នឹងលោកគ្រូតាមានអាហ្នឹងអញ្ចឹងហើយបាទខ្ញុំយកមកញាត់អាប្រឡោះហ្នឹងតែម្ដងហើយសង្ឃឹមថាបងប្អូនបើសិនជាបានរៀនវគ្គនេះខ្ញុំគិតថានឹងប្លែកប្លែកច្រើនសូមសំណួរមួយទៀតលោកកំឿនតើបើគេសិនបើសិនគេចូលរៀនវគ្គនេះចំណេញដល់អ្នកណាខ្លះខ្លួនឯងឬក៏ចំណេញដល់មនអ្នកណាខ្លះមានបញ្ហាច្រើនបញ្ហាផ្លូវចិត្តមានច្រើនដោយសារតែបញ្ហាធ្វើអាជីវកម្មហ្នឹងគឺមិនចំណេញដូចពីមុនអាចខាតទៅទៀតបើសិនជាបុគ្គលិកប្រាក់ខែតិចជាងមុនមេស្ដីឲ្យច្រើនដូច្នេះគឺថាធម្មតាទេកាលណាកូវីដវាជាគេហៅថាដូចជាផ្ជុះអញ្ចឹងដូច្នេះវាធ្វើឲ្យយើងនឹងអត់ស្រួលចិត្តទេអញ្ចឹងថាតើយើងដោះបញ្ហាផ្លូវចិត្តមិនអញ្ចឹងអ្នកដែលចូលរៀនទី1គាត់ដោះផ្លូវចិត្តខ្លួនឯងទី2គាត់ទៅដោះផ្លូវចិត្តដែលអ្នកដែលនៅក្បែរគាត់គឺមានបុគ្គលិកទី3គឺអតិថិជនរបស់គាត់ក៏មានបញ្ហាផ្លូវចិត្តដែរគាត់អាចខឹងជាងមុនគាត់អាចមានអារម្មណ៍មួម៉ៅជាងមុនអញ្ចឹងបើយើងយល់ដឹងពីផ្លូវចិត្តគឺយើងព្យាយាមដើម្បីធ្វើម៉េចឲ្យគាត់អាចយល់ពីយើងវិញអញ្ចឹងខ្ញុំជឿថាទី1ស្គាល់ទី2ជួយខ្ញុំប្រើពាក្យ2ហ្នឹងមានន័យថានៅពេលដែលយើងរៀនវគ្គនេះហើយគឺយើងស្គាល់ចិត្តរបស់យើងកាន់តែច្បាស់របស់បុគ្គលិកកាន់តែច្បាស់ជាងមុនរបស់អតិថិជនកាន់តែច្បាស់ជាងមុនហើយជួយខ្លួនឯងហេតុអីបានជាខ្ញុំឥឡូវនឹងចេះតែមួម៉ៅអត់ស្ូវនៅសុកសុកចេះតែចង់តែខឹងអញ្ចឹងនៅពេលហ្នឹងគាត់ដឹងលោកគ្រូគាត់នឹងចែករំលែកថាអូខេឥឡូវយើងត្រូវធ្វើម៉េចចំណៃបេះដូងទាំង5ខ្ញុំនៅចាំចំណៃបេះដូងទាំង5នេះខ្លាំងណាស់បងប្អូនគឺលុយមែនតើខ្ញុំព្រឺរោមនៅពេលដែលឮសូថាតាមពិតចំកូនសោបេះដូងរបស់យើងស្ថិតនៅលើដៃអ្នកដតីបាទចាំមើលលោកគ្រូនឹងបកស្រាយពុស្ដានៅក្នុងវគ្គបាទអញ្ចឹងមើលឃើញថាវគ្គនេះគឺមែនតើចំណេញដល់3ប្រភេទ3ទី1ខ្លួនឯងទី1ចំណេញខ្លួនឯងបុគ្គលិកជុំវិញទី3អតិថិជននិងដៃគូអាជីវកម្មដែលយើងអាចទៅបំពេញនៅតម្រូវការរបស់គេបានស្គាល់គាត់ជាងមុនស្គាល់គាត់ជាងមុនហើយជួយគាត់បានជាងមុនទៀតអូខេបាទអរគុណច្រើនមែនតើមែនតើទៅតាមឆ្លងតាមបទពិសោធន៍យើងមិនសូវមើលឃើញមានវគ្គណាដែលចែករំលែកពីផ្នែកចិត្តសាស្ត្រក្នុងការគ្រប់គ្រងអាជីវកម្មនេះពីច្រើនរបៀបលក់បានច្រើនរបៀបគ្រប់គ្រងបុគ្គលិកតែប៉ុណ្ណឹងដែលគេចែកមកអញ្ចឹងយើងមើលឃើញថាសម្រាប់ខ្លួនខ្ញុំមើលឃើញថានេះជាវគ្គមួយដែលសំខាន់អញ្ចឹងលោកស៊ីងលៀបតើលោកនឹងចែករំលែកអ្វីខ្លះនៅក្នុងវគ្គថ្ងៃទី1ខែក្រោយនេះតកតងទៅនឹងអ្វីដែលជាចំណេះដឹងសំខាន់ដែលពីព្រោះយើងនិយាយពីរយៈពេលគោខ្លីក៏ប៉ុន្តែខ្ញុំនឹងនាំយកអ្វីដែលខ្លឹមដែលសំខាន់តកតងទៅនឹងដំណើរការនៃអាជីវកម្មហ្នឹងរឿងសំខាន់ទី1មានថាឲ្យយល់ពីចិត្តសាស្ត្ររបស់ខ្លួនឯងផងហើយនឹងយល់ពីចិត្តសាស្ត្ររបស់អតិថិជនផងហើយនៅក្នុងនឹងដែរគោត្រូវការយល់ពីចិត្តសាស្ត្ររបស់បុគ្គលិកក្រុមអវ៉ាតផងពួកកន្លែងនេះសំខាន់ណាស់ពីព្រោះយើងត្រូវដឹងថាកម្លាំងចិត្តរបស់មនុស្សមិនស្ថិតនៅលើខួរក្បាលទេកម្លាំងចិត្តរបស់មនុស្សស្ថិតលើបេះដូងជាទូទៅមនុស្សយើងច្រើនតែការប្រើប្រាស់របស់មនុស្សបើយើងយកបេះដូងបុគ្គលិកបានណាបុគ្គលិកធ្វើការអត់ហត់ទេយើងត្រូវការថែម៉ោងលើម៉ោងអីក៏បុគ្គលិកសប្បាយចិត្តពេញចិត្តដែលជាចំណុចមួយសំខាន់នាំបុគ្គលិកមកសម្រាប់គោលដៅរួមទាំងអស់គ្នាក៏ប៉ុន្តែបើសិនជាយើងអត់បានយកបេះដូងបុគ្គលិកបានទេនោះហើយជាបញ្ហាមានន័យថាបញ្ហានៅក្នុងអាការសាមគ្គីភាពគ្នានឹងក៏អត់មានធីមវើកនឹងក៏ពិបាកកន្លែងនេះហើយនៅពេលដែលយើងយល់ពីបេះដូងខ្លួនឯងបានយើងអាចមានសមត្ថភាពឈានទៅយល់បេះដូងរបស់អ្នកលតីបានហើយដោយលោកកំឿនគាត់លើកឡើងអញ្ចឹងកូនសោបើកបេះដូងរបស់អ្នកលតីគឺមិនមែនស្ថិតនៅលើគេទេគឺស្ថិតនៅក្នុងដៃរបស់យើងឯងបើសិនជាគាត់ជាតកែកូនវិធីសាស្ត្រយកបេះដូងកូនចៅបានគឺមិនមែនស្ថិតនៅលើកូនចៅទេគឺស្ថិតនៅលើគាត់បើគាត់យល់បានគឺគាត់មានសមត្ថភាពបើកបេះដូងកូនចៅបានមានន័យថាធ្វើឲ្យកូនចៅនឹងធ្វើការចេញពីបេះដូងហើយជាទូទៅមនុស្សយើងនាំគ្នាចូលចិត្តនិយាយហើយថាឲ្យកូនចៅធ្វើការចេញពីបេះដូងប៉ិនសួរថាដែរយល់ពីបេះដូងអត់កន្លែងនេះហើយដែលជាបញ្ហាហ
ណាហើយអ្វីដែលខ្ញុំគាត់សម្គាល់ឃើញក្នុងបបិសោតព្យាបាលអ្នកដែលមានបញ្ហាផ្លូវចិត្តរយៈពេល20ឆ្នាំមកនេះជាទូទៅគេនាំគ្នាផ្ដោតទៅលើខួរក្បាលទេបើយើងនិយាយអំពីបញ្ញាញាណរបស់មនុស្សយើងវាមានទាំងខួរបញ្ញារបស់ខួរក្បាលបញ្ញាទាំងបេះដូងមានន័យថាមួយទុនមួយរឹងបញ្ញារបស់ខួរក្បាលគឺជាភាពរឹងបញ្ញារបស់បេះដូងគឺជាភាពទុនណារបស់ពីរហ្នឹងគឺអាស្រ័យគ្នាគឺត្រូវការផ្គុំចូលគ្នាបានសក្តានុពលខ្លាំងមកបើមិនជិះមានតែមួយចំហៀងណាណាអូម៉ាថាអូអ្នកនឹងគិតឧទាហរណ៍អញ្ចឹងជាទូទៅគេនាំគ្នាបដោតមកលើថាអូធ្វើការ professional នឹងគឺខួរក្បាលហើយប៉ុន្តែ professional អត់មើលអារម្មណ៍របស់បុគ្គលិកកំពុង stress អស់ហើយណាអញ្ចឹងបើមិនជិះយើងនិយាយអំពីអារម្មណ៍របស់មនុស្សតោះសិក្សាពីចិត្តសាស្ត្របានយើងអាចយល់ពីអារម្មណ៍របស់មនុស្សដល់ពេលអញ្ចឹងពេលដែលយើងយល់បានទៅវាធ្វើឲ្យផលិតភាពនៃការងារកើនឡើងផលិតភាពសម្រាប់ក្នុងការតាក់ទងជាមួយនឹងអធិជនគោលទ្ធភាពរបស់គាត់មានច្រើនក្នុងការតាក់ទាញអធិជនដើម្បីឲ្យគេមកទិញយកផលិតផលឬមួយក៏សេវារបស់យើងអញ្ចឹងខ្ញុំអាចនិយាយយ៉ាងខ្លីថាប្រសិនបើអត់ចេះចិត្តសាស្ត្រក្នុងការធ្វើអាជីវកម្មគ្រប់គ្រងបុគ្គលិកនឹងដឹកនាំស្ថាប័នទេអាចជារឿងមួយខ្ញុំមិនប្រើពាក្យបរាជ័យទេប៉ុន្តែជាឧបសគ្គមួយដ៏ធំបាទអូខេបាទអរគុណច្រើនលោកកំអឿនដោយសារអស់ពេលហើយយើងមានពេលខ្លីមួយនាទីអ្វីជាពាក្យរបស់លោកចង់និយាយទៅកាន់ម្ចាស់អាជីវកម្មក៏ដូចជាប្រជាពលរដ្ឋឬក៏អ្នកប្រកបរបរអាជីវកម្មសូមជញ្ជួយសូមអរគុណបាទខ្ញុំសូមគោរពអញ្ជើញបងប្អូនទាំងអស់ដែលជាម្ចាស់អាជីវកម្មឬក៏បងប្អូនដែលចង់ដឹងថាតើបើកទ្វារបេះដូងយ៉ាងម៉េចបាទយកបាទធ្វើយ៉ាងម៉េចដើម្បីបើកទ្វារបេះដូងអ្នកដតីហ្នឹងគឺថាសូមចោះឈ្មោះចូលរៀននៅក្នុងវគ្គពិសេសរបស់យើងដែលយើងនឹងកំរនឹងមានបាទខ្ញុំអាចនិយាយបានថាវគ្គនេះគឺជាវគ្គដែលកំរនឹងមានកុំឲ្យឱកាសកន្លងផុតទៅគឺថាយើងនៅមានប្រូម៉ូសិនពិសេសនៅឡើយទេនៅក្នុងពេលចូលឆ្នាំនេះហើយប្រហែលក្រោយចូលឆ្នាំយើងនឹងមានតម្លៃពេញបាទmotion ប្រមាណដូចយើងមានជូននៅក្នុងនេះចាំជ្រាបតាមនឹងប៉ុន្តែជូនពិសេសគួរសមបាទជាកាដូមួយនៅក្នុងគេហៅថាយើងការលើកដើម្បីចូលរួមបាទចូលរួមជាមួយរដ្ឋាភិបាលក្នុងការយើងលើកថ្ងៃបុណ្យឈប់សម្រាកចូលឆ្នាំថ្មីរបស់យើងបាទមានប៉ុណ្ណឹងបាទសូមអញ្ជើញទាំងអស់គ្នាបាទអូខេអរគុណអ្នកសម្ភារក៏ចង់រៀនដែរណាសង្ឃឹមថាបានកាដូធំបានកាដូធំបាទអូខេលោកស្រីនៅនាងកញ្ញាដោយសារអស់ពេលហើយកិច្ចសម្ភាររបស់ Business 9ជាមួយនឹង Home Education ស្ដីពីចិត្តសាស្ត្រនៃការគ្រប់គ្រងអាជីវកម្មសូមបញ្ចប់តែប៉ុណ្ណេះប៉ុន្តែជាការពិតបញ្ជាក់មើលឃើញថាការដឹកនាំអាជីវកម្មប្រសិនបើយើងធ្វើទៅតាមមានលក្ខណៈចិត្តសាស្ត្រត្រឹមត្រូវមិនត្រឹមតែខ្លួនឯងទេមិនត្រឹមតែបុគ្គលិកទេដៃគូអាជីវកម្មក៏ជោគជ័យផងដែរអញ្ចឹងដោយសារអស់ពេលហើយខ្ញុំបាទទាំង3នាក់សូមអរគុណនិងសូមជម្រាបលាបាទ